ผมพามาดูคลิปนี้นะครับคลิปนี้ก็เป็นอินฟูเขมรมันก็มาแอบส่องที่ธรรมดานะครับบนตู้คอนเทนเนอร์ว่ามีอะไรเกิดขึ้นบ้างมันก็มาทำคลิปรีวิวให้ชาวเขมรของมันดูนะครับเนี่ยมันมาขับรถวนไปวนมาแล้วก็มาถ่ายคลิปว่ามีอะไรเกิดขึ้นบ้างบนตู้คอนเทนเนอร์แล้วมันก็บรรยายนะครับพูดถึงว่านี่คือแผ่นดินเขมรนะครับฝั่งมันก็ว่าเป็นแผ่นดินมันนะครับแต่ที่จริงแล้วมันเป็นของไทยพวกมันลุกล้ำมานานนะครับก็เลยคิดว่ามันเป็นของมันเนี่ยพวกมันก็ยังคิดอย่างนี้อยู่นะครับไม่ยอมรับความจริงว่าลุกล้ำแผ่นดินคนอื่นพอเขาเอาคืนก็เป็นอย่างนี้นะครับนี่ไม่ยอมรับความจริงมาถ่ายคลิปแล้วก็บรรยายให้ชาวคอมเมนต์ของเขาดูបាទបងប្អូនគាត់ណាគួយមើលវាដាក់កម្លាំងវាឡើងមកលើកងទូក្នុងព្រាតមុននឹងអត់មានទេមុននឹងមាន2នាក់នៅក្នុងត្រង់សេឥឡូវលេងឡើងមកព្រាតជឿហ្មងវាគិតថាហើយបាទកន្លែងទូកុងតឺន័រដែរបាទថៃវាបាទវាយចូលដល់ខាងថ្មដាយើងដាក់កុងតឺន័រប៉ុណ្ណាណៃឆ្លោះសម័យមើលចង់សេគេដាក់នៅលើហ្នឹងហ្មងអាលើបាញ់សួរត្រូវនេះវាឆ្លោះសម័យហេចុះសម័យឯដាក់ចឹងហ្មងទូកុងតឺន័រណែលួសកុងតឺន័រដល់ហើយបាទនោះអសខ្មែរយើងសាគាអីហេងផាំងទឹកបាល់តនគេនេះចង់សេវាដាក់នៅលើហ្មងនិយាយទៅពត់យកខ្នល់ឯងដីឯងផ្ទះឯងបាទនេះខាងខ្សែលួសលួសឲ្យដាក់ពត់យកចឹងហ្មងនិយាយចូលជ្រៅបាទចូលជ្រៅមែនទែនចូលជ្រៅបងប្អូននេះដល់ថ្មដាបងឃើញលួសវាពត់យកនេះមកជាមួយឪខ្លាមកចេះមិនដឹងថាវាសាហាវមិនបាទនេះគឺផ្ទះខាងខ្មែរយើងបងប្អូនបាទវាដាក់លួសមកជាហៀងហ្មងនិយាយទៅដាក់មកជាហៀងផ្លូវហ្មងនិយាយទៅដីខាងយើងវានៅផ្ទះជាប្រវត្តិខ្មែរយើងបាទផ្ទះរោងចក្រស្ថាគារភោជនីយដ្ឋានបាទផ្ទះសំណាក់បាទចូលជ្រៅបាទនិយាយហើយទឹកមិនលោកបំពេញទាំងស្រុងមកនិយាយទៅមិនវាដាក់នោះវាគិតថាវាយកទៅហ្មងនេះមកពាត់យកផ្ទះគេទៅមកនេះបាទពួកសៀនវាពាត់កលាលុះកមកជុំនិយាយបាទនិយាយវាចូលមកដៃនៅធិបតីភាពរបស់យើងទាំងស្រុងហ្មងមើលកលាលុះដែលពួកវាដាក់បើពាត់បាទនិយាយស្ដីខ្មែរបងប្អូនណាដីខ្មែរផ្ទះខ្មែរទាំងអស់នេះដៃវាបរិយាកលាលុះកាត់ផ្លូវនេះនិយាយទៅរំលោភបំពានទាំងស្រុងហ្មងបាទនេះមើលនេះសិតផ្ទះខ្មែរដីខ្មែរភោជនីយដ្ឋានបាទផ្ទះសំណាក់កន្លែងរស៊ីលក់ដូរតូបលក់ចាប់ហួយបាទកន្លែងធ្វើការដាក់ពាត់យកអស់បាទចឹងថ្ងៃនេះថ្ងៃ8មិនិនាបាទចំថ្ងៃសិទ្ធិនារីឆ្នាំ2026យ៉ាងនេះពុកម៉ែបងប្អូនទូកុងតឺន័រដែលវាដាក់ពាត់យកទៅមកបាទចឹងនេះសិតតែជាដីខ្មែរផ្ទះខ្មែរភូមិខ្មែរវាដាក់ត្រង់សេលើកុងតឺន័រហ្មងបាទកាមេរ៉ាទៀតនោះវារៀបចំសេនៅលើបងប្អូនណោះបាវខ្សាច់បាវដីវាដាក់នៅលើវាតាមឆ្លោះនេះទាហានវាបាទស៊ូមទៀតបាទវាដាក់ទុំចិត្តនឹងទៅមកដាក់ទុំជាតិនៅនោះយកពាត់យកពាក់កណ្ដាលផ្លូវមកពួកអានេះចៅឆ្លៀនពៀនណាយើងទៅសេអសដាក់នៅលើចៅសៀមបាទចៅឆ្លៀនពៀនមិនដែរប៉ះមានអារម្មណ៍មិនដែរមកដល់ថ្មដានេះឃើញកុងតឺន័រប្រងព្រាតនេះស្នោកយើងត្រូវបានគេឆ្លៀនពៀនបាទសួស្ដីបងបាទឆ្លៀនពៀនចូលដីយើងហើយបំពេញយើងទាំងស្រុងហ្មងបាទទ័ពសៀមពេលមួយផ្លាក10គីឡូទៀតដល់ថៃឡង់ដល់50ម៉ែត្របាទចូលពេកហ្មងបាទពាត់យកដីឯងទាំងរស់ទាំងស្រស់ហ្មងទាំងចងោហ្មងបាទហើយសិតតែតោផ្ទះ
បងប្អូនជាពលរដ្ឋយើងហើយបាទឥឡូវស្ងាត់ជ្រាបនៅធម្មតាស្ងាត់ជ្រាបបាទមើលមានឡានគឺម៉ូតូបើកទេបងប្អូនបាទអស់មនុស្សអើយ បាទជំរាបសួរពុកម៉ែបងប្អូនត្រៀមកម្លាំងប្រយុទ្ធទេ ធម្មតាមួយកម្លាំងយុទ្ធពងនៅទល់មុខពួកអាចោសៀម ត្រៀមហើយ ចោសស្បួរយក sniper គៀ ហើយចូលពីផ្លូវទៅបាក់យាមជួយចាចូលដាក់ហើយណោះប្លាលូហើយចូលពីផ្លូវទៅបាក់យាមជួយចាចូលដាក់ហើយណោះប្លាលូ